ម្ពុជា UN និងប្រទេសក្នុងតំបន់បដិញ្ញាគ្រប់គ្រងគ្រឿងញៀនក្នុងតំបន់ក្រោយរបាយការណ៍បង្ហាញកំណើនកាលពីឆ្នាំ2023ចាប់ប្រមត្តទូរទស្សនិកជនមន្ត្រីជំនាញផ្នែកគ្រឿងញៀនមកពីបណ្ដាប្រទេសអនុតំបន់មេគង្គបានយកប្រមបង្កើនកិច្ចខិតខំប្រឹងប្រែងដើម្បីប្រយុទ្ធប្រឆាំងនឹងការជួញដូរគ្រឿងញៀននៅចំពោះមុខកំណើនដ៏ខ្លាំងក្លានៅគ្រឿងញៀននិងថ្នាំសម្យោគផ្សេងៗនៅក្នុងតំបន់ក្នុងនោះតំណាងមកពីប្រទេសឡាវកម្ពុជាចិនមីយ៉ាន់ម៉ាថៃវៀតណាមនិងការិយាល័យអង្គការសហប្រជាជាតិទទួលបន្ទុកគ្រឿងញៀននិងឧក្រិដ្ឋកម្មហៅកាត់ថា UNODC ប្រចាំតំបន់អាស៊ីអាគ្នេយ៍និងប៉ាស៊ីហ្វិកបានជួបប្រជុំគ្នានៅទីក្រុងវៀងចន្ទប្រទេសឡាវសម្រាប់កិច្ចប្រជុំគណៈកម្មាធិការមន្ត្រីជាន់ខ្ពស់នៃប្រទេសហត្ថលេខីនៃអនុសារណៈនៃការគ្រប់គ្រងគ្រឿងញៀនក្នុងមហាអនុតំបន់ទន្លេមេគង្គរបាយការណ៍ដែលមានចំណងជើងថាថ្នាំសម្យោគនៅអាស៊ីបូព៌ានិងអាស៊ីអាគ្នេយ៍ការវិវត្តចុងក្រោយនិងបញ្ហាប្រឈមឆ្នាំ2024ត្រូវបានបង្ហាញនៅក្នុងកិច្ចប្រជុំដែលវាបានបង្ហាញពីការកើនឡើងនៃការជួញដូរគ្រឿងញៀនដ៏ច្រើនសន្ធឹកសន្ធាប់អនុរដ្ឋមន្ត្រីក្រសួងសន្តិសុខសាធារណៈរបស់ឡាវបាននិយាយថាកិច្ចប្រជុំនេះគឺជាវេទិកាដ៏សំខាន់មួយសម្រាប់ពង្រឹងកិច្ចខិតខំប្រឹងប្រែងរួមគ្នាដើម្បីប្រយុទ្ធប្រឆាំងនឹងការជួញដូរគ្រឿងញៀនខុសច្បាប់នៅក្នុងមហាអនុតំបន់ទន្លេមេគង្គទោះបីជាមានការរាយការណ៍ពីការកើនឡើងនៃការជួញដូរគ្រឿងញៀនក៏ដោយកិច្ចខិតខំប្រឹងប្រែងកិច្ចសហប្រតិបត្តិការរវាងប្រទេសក្នុងតំបន់នឹងអាចដោះស្រាយបញ្ហាគ្រឿងញៀនប្រកបដោយប្រសិទ្ធភាពក្រៅពីនេះកិច្ចប្រជុំបានពិនិត្យលើការអនុវត្តផែនការសកម្មភាពអនុតំបន់និងគំនិតផ្ដួចផ្ដើមស្ដីពីកិច្ចខិតខំប្រឹងប្រែងរួមគ្នាដើម្បីដោះស្រាយបញ្ហាថ្នាំសម្យោគនៅក្នុងមហាអនុតំបន់មេគង្គរដ្ឋាភិបាលឡាវបានបង្កើនសកម្មភាពដើម្បីដោះស្រាយបញ្ហាគ្រឿងញៀនហើយនៅតែបដិញ្ញាធ្វើការជាមួយប្រទេសដទៃទៀតនៅក្នុងតំបន់ក្នុងរឿងនេះសូមជម្រាបថាកាលពីថ្ងៃអង្គារទី28ខែឧសភាអង្គការសហប្រជាជាតិបានបញ្ចេញរបាយការណ៍មួយដែលបង្ហាញថាបរិមាណថ្នាំមេតាំហ្វេតាមីនច្រើនហួសប្រមាណត្រូវបានរឹបអូសនៅក្នុងតំបន់អាស៊ីបូព៌ានិងអាស៊ីអាគ្នេយ៍ក្នុងឆ្នាំ2023ខណៈដែលក្រុមឧក្រិដ្ឋកម្មជំរុញការផលិតកាន់តែខ្លាំងគួររំលឹកថាជនជាតិថៃ3នាក់ព្រមទាំងវត្ថុតាងជាគ្រឿងញៀនប្រភេទមេតាំហ្វេតាមីននិងប្រភេទកេតាមីនជាង254គីឡូក្រាមនិងគ្រាប់បែកដៃ2គ្រាប់ទើបត្រូវបានអាជ្ញាធរកម្ពុជាបញ្ជូនទៅតុលាការក្រោយប្រតិបត្តិការចុងក្រោយមួយដែលបានចាប់ខ្លួនកាលពីសប្តាហ៍មុនអំឡុងពួកគេរត់ពន្ធគ្រឿងញៀនឆ្លងដែនចូលមកខេត្តស្ទឹងត្រែង